ពួកឯងចាំស្ដាប់នៅក្នុងពិភពគុណមានតែកណ្ដុរទាំង5អត់មានឆ្មាពិឃាតទេខ្ញុំគឺជាកណ្ដុររំសបាយអ៊ីថាងជឿការពិតគឺកណ្ដុរបាយអ៊ីថាងព្រះអង្គនៅប្រទេសរហស្សនាមឆ្មាពិឃាតដល់ទីទៀតគេគឺឆ្មាយើងគឺកណ្ដុរជាក់ស្ដែងណាស់គឺប្រឆាំងនឹងពួកយើង អ៊ីថាងបានអញ្ចឹងតើឯងចង់យ៉ាងម៉េច ត្រូវច័ន្ទចៅទៅវាយឆ្មាពិឃាតឲ្យងាប់តែម្ដង តើឯងគឺជានរណា មានតាក់ទងណាយទេឆាប់ហៅច័ន្ទចៅ យើងនៅទីនេះមើលទៅវិជាគុណរបស់លោកមិនមែនជាមនុស្សធម្មតាទេប្រាប់ឈ្មោះនិងបំណងរបស់លោកដែលមកទីនេះ កណ្ដុររំសបាយអ៊ីថាង ការពិតគឺអ្នកក្លាហានបាយទេ វាយឲ្យចាំខ្ញុំប្រាប់ឯង